Sun ko ma chi sun robah ruat chi strot sambat sa thir na robah ruat pantai kerah sang total lok hieng ratana ah ang tha kot ban ting kot ban khoeng aikasa chuol aoy teu bokol ni bokol nu ai la total kot banchea yang chbas tha kot chuol ko yo bai chmuoy ning sala krong Chẳng sao mà sẽ là con mẹ ta chui quạt Đó sẽ là chung quạt Chẳng dứt thì thoa trời tầm biển Lục hiên rồi tầm nà bàn pháp xa bò rầm miên tệ ọ Đại con ca nghe xa bò rầm miên cho tới Dứt thì thoa trời tầm biển Sầm mây xoăn thịp hiệp Sầm mây xoăn đáy đầy chù Trời tầm biển Chung bộ quạt สุธาอไวเตอร์เมื่อนิติตังจ๊ะรูปเพียบจ๊ะได้ខ្ញុំថតការពីមួយឆ្នាំមុនឥឡូវកន្លែងនេះត្រូវជិះមានខុតបាំងលបងអីអស់លីងបាត់សួនទៀតតែរំពឹងអីការអភិវឌ្ឍការអភិវឌ្ឍធម្មតាវាប៉ះពាល់ខ្ញុំទទួលស្គាល់នៃការប៉ះពាល់ ប៉ុន្តែធ្វើយ៉ាងម៉េចប៉ះពាល់នឹងត្រូវដោះស្រាយកូនយោបាយសំបីតែអ្នកខមមិនមកសូហេតអីយកសន្តិមកដោះស្រាយយកការបន់ស្រន់ដាក់ទោសអ្នកប្រព្រឹត្តទៅវិញនេះគាត់បញ្ជាក់ ធម្មតាលោកហៀងរតនាចាំយូពេកឡាកាក៏ដាក់លិខិតទៅសាលាក្រុងក៏ធ្លាប់ជួបអ្នកសារព័ត៌មានក៏បានសម្ភាសន៍នេះរូបភាពតាំងពីអតីតដែលធានអំតាមដានមិនឲ្យដាច់ថាយុទ្ធធននៅកន្លែងណាតើដីនេះជាទ្រព្យសម្បត្តិរបស់រដ្ឋ ឬក៏ដីនេះជារបស់លោកហៀងរតនាឬក៏ដីនេះលោកហៀងរតនា50%ឬក៏ស្លាក្រុងឬក៏សាដីសាធារណៈរបស់រដ្ឋកន្លះ50%ឬក៏យ៉ាងណាត្រូវតែមានត្រូវតែមានភាពយុត្តិធម៌ព្រួយសារព័ត៌មានបានតែត្រឹមផ្សាយ រឿងនេះមកឆ្នាំជាងទៅហើយពីឆ្នាំជាងទៅហើយនៅតែមិនដោះស្រាយអ្នកសំបីអ្នកកំបាត់ប្រកថាហេតុអីយកការបន់ស្រន់ទៅដោះស្រាយព្រោះអីជួនកាលមនុស្សយើងស្មុកស្មាញពេកអស់លោកតែតាស្មុកស្មាញពេកឥឡូវត្រឡប់មកវិញបងប្អូនឥឡូវត្រឡប់រឿងនេះខ្ញុំចង់ឲ្យបញ្ជាក់ទេចាកាលពីកន្លងទៅសហការីបានសួរទៅមន្ត្រីអ្នកនាំពាក្យសាលាក្រុងគាត់ឆ្លើយយ៉ាងម៉េចសូមឲ្យបញ្ជាក់ទេចាក តែម្ដងយើងនៅទូទួអនឡាញធានអឹមដែលតាមរឿងតកតងដីក្រាស់សាំងតូតាល់នៅជិតផ្សារសិនជីប្លាសាបរបស់លោកហៀងរតនាហើយលឺថាលោកហៀងរតនាគាត់មិនទទួលបានអ្វីដែលជាដំណោះស្រាយណាមួយអញ្ចឹងហើយគាត់ចង់ធ្វើសន្និសិទ្ធកាសែតម្ដងទៀតនៅទីតាំងក្រាស់សាំងហ្នឹងបន្ទាប់មកគឺដោយសារព័ត៌មានហ្នឹងគឺខ្ញុំចង់បញ្ជាក់បន្ថែមពីខាងសាលាក្រុងបន្តិចថាតើ តាំងពីលោកហៀងរតនាបានជួបប្រជុំរដ្ឋដំណោះស្រាយនៅសាលារដ្ឋាភិបាលពេញការវិខែសីហាឆ្នាំ2019គឺថានឹងមានបង្កើតគណៈកម្មការតើតើរហូតដល់ពេលនេះមានបង្កើតគណៈកម្មការអ្វីមួយសម្រាប់កិច្ចការដោះស្រាយនឹងទេបងរឿងហ្នឹងដូចជាមានការជួប អញ្ជើញលោកម្ចាស់ខ្ញុំអត់ចាំតែឈ្មោះរតនាមរតនាដឹងថាអ្នកដែលមានការថាគាត់ទិញ đây tinh say kia pi nè na là đây chẳng hạn đó về tinh hai chúng ta quạt châu căn cả bát bán nè quạt châu căn cả bát bán quạt atero nè để quạt tinh đi thầy cả đang kiếm miếng bạch châu mưa bạch châu cho mỗi con liền rõ đấy nè ôi trời ta khi nhóm ta tinh lan thì bò ôi trời chúng ta tinh tia thì bò nè tập lại trăm mơ nữa là tập về khi nhóm ta tinh tia thì bò trăm mơ nữa là bò còn to man ní bò bằng người bằng ai hay ដល់បងទៅចូលមកផ្ទះហ្នឹងមកចូលតែក្នុងផ្ទះហ្នឹងមានម្ចាស់គេណាមួយម្នាក់ទៀតពីមិនពីខ្ញុំទេគេណាអូពីបងទេណាអញ្ចឹងខ្ញុំ
ដែលថាយកផ្ទះពីណាមកលួយឲ្យខ្ញុំនេះណានេះអានេះខ្ញុំចង់និយាយឧទាហរណ៍ថាជាសាច់រឿងស្រដៀងគ្នាអញ្ចឹងណាហើយគាត់បានមកប្រជុំនៅសាលារដ្ឋាភិបាលឲ្យគេបានបញ្ចូលណែនាំគាត់ពីកិច្ចការទាំងអស់ហ្នឹងហើយរហូតដល់គាត់ចេញទៅវិញគាត់ធ្វើសនសិទ្ធិកសែតនៅក្រៅសាលារដ្ឋាភិបាលហ្នឹងហើយខ្ញុំចាំរឿងខ្លះហើយនិយាយអញ្ចឹងណាអំពីការបញ្ចូលអំពីការ ណែនាំពីទស្សនវិជ្ជាផ្លូវច្បាប់ផ្លូវអីផ្សេងៗណាខ្ញុំអត់បានបកស្រាយលម្អិតទេព្រោះអានឹងរឿងដែលគាត់បានចូលប្រជុំបានពិគ្រោះបានអីគេណែនាំគឺយល់អស់ហើយអញ្ចឹងកិច្ចការដែលគាត់ត្រូវធ្វើបន្តទៀតកាលពីនោះណាកាលពីនោះគាត់ត្រូវទៅរកម្ចាស់ឬរកមនុស្សដែលគាត់យកលុយទៅឲ្យគេទៅទិញដីទិញអីសម្រាប់គេទិញស្អីគេហ្នឹងថាទិញពីគេទៅរកអ្នកនោះដើម្បី ឲ្យគេចេញមកដោះស្រាយយើងបើគាត់ថាគាត់លក់កន្លែងនេះមកយើងវាមានរឿងពីរគាត់ត្រូវយកយើងទៅចូលកាន់កាប់ឲ្យបានណាបាទឥឡូវមួយរឿងទី2បើមិនបានយ៉ាងម៉េចទេម្នាក់ហ្នឹងត្រូវមានកត្តាប្រកិច្ចឲ្យរឿងប្តឹងប្តល់គ្នាឬក៏រឿងទូទាត់សំណងឲ្យសងគាត់វិញជារឿងបុគ្គលពីរនាក់គាត់ទិញដូរណាជារឿងគាត់ទិញដូរពីរនាក់ហ្នឹងអញ្ចឹងមានរឿងអីគាត់ត្រូវទៅរកអ្នកដែលនេះហ្នឹងហើយខ្ញុំអត់ចង់ឈ្មោះគាត
ទីតាំងគ្រប់គ្រងដីរដ្ឋណាទៅតាមអនុក្រឹត្យ 118 បាទអ្នកដែលគ្រប់គ្រងដីរដ្ឋណាអរិយធានីគឺអភិបាលរាជធានីអ្នកគ្រប់គ្រងដីរដ្ឋធនាគារគឺអភិបាលខណ្ឌបាទអញ្ចឹង
ថានីប្រៃយើងពាក់ព័ន្ធនៅតាមបណ្ដាទាំងអស់អភិបាលងារស្រីរដ្ឋនឹងគឺអភិបាលខណ្ឌនឹងគួរអភិបាលខណ្ឌហើយក្រុងហើយគេមានការប្រជុំប្រហែលជា 23 ប្រាប់មកអ្នកព័ត៌មានយើងថាចង់បញ្ជាក់ថាជាដីសាធារណៈរបស់រដ្ឋឬយ៉ាងណាវាមានឋានក្នុងប្រព័ន្ធអង្គវងផ្ទះអលមេតដែលត្រូវត្រួតពិនិត្យនៅសូយ៉ោដីក្រុងវិញហ្នឹងបងឥឡូវខ្ញុំសូមបញ្ជាក់ច្បាស់ណាបាទគ្មានទិន្នន័យនៅក្នុងប្រព័ន្ធនៃការចុះបញ្ជីរបស់អលមេតទេណាបាទបាទគឺគ្មានហើយដីនោះគឺជាដីសាធារណៈរបស់រដ្ឋ ចឹងការចាប់ចាយទីតាទៀតណាបោះរត់ជាបន្ទុករបស់អាជ្ញាធរគ្រប់គ្រងដីរត់បាទបាទប៉ុណ្ណឹងឯងអូខេអរគុណច្រើនបងអរគុណច្រើនហើយបាទបងបាទរហូតដល់អ្នកខមមិនទុកចិត្តមន្ត្រីមិនទុកចិត្តប្រព័ន្ធតុលាការបានទៅយកការបន់ស្រន់ទៅវិញការយល់ឃើញរបស់លោកហៀងរតនាដោយសារដឹងទ្រូងពេក ហេតុអីភាពអយុត្តិធម៌ចំពោះគាត់ម្លេះឥឡូវកុំអស់សង្ឃឹមលោកហៀងរតនាសារព័ត៌មាននឹងតាមដានរហូត TNF នឹងតាមដានរហូតចំពោះបុគ្គលណាដែលធ្វើឲ្យប៉ះពាល់សិលឹកឆ្នោតដែលធ្វើឲ្យប៉ះពាល់សន្តិភាពសុវត្ថិភាពដល់សង្គមសម័យដែលជួមិនអាចទេសម្ដេចគិតគូពីសន្តិសុខជាតិសន្តិសុខសង្គមប្រជាពលរដ្ឋទូទាំងប្រទេស ខ្ញុំបើសម្ដេចតេជោឬក៏សម្ដេចឧបសខេងអនុញ្ញាតឲ្យសែនបារាទៅធ្វើជាច្វាយខេតឬក៏ច្វាយខណ្ឌខ្ញុំធ្វើបើធ្វើមិនបានកាត់កោដៃចោលសម្រាប់ប្រជាពលរដ្ឋនៅក្នុងការគ្រប់គ្រងប្រជាពលរដ្ឋទុកចិត្តទុកខ្លាំនឹងថ្នាក់ដឹកនាំយើងជាឪពុកម្ដាយយើងត្រូវមើលកូនចៅកូនចៅមានបញ្ហាត្រូវយកគាត់ទៅពេទ្យឬក៏ដោះស្រាយឲ្យគាត់ បើប្រជាជនមានបញ្ហាទៅប្តឹងបលិសអត់ទាំងធ្វើការឲ្យគាត់ផងបើមានសំសបុតលឿនតិចបើអត់វិញចប់ប្រាយរឿងច្រើនណាស់ភាពអយុត្តិធម៌